តោះ Hello សួស្តីបងប្អូននេះឥឡូវនេះយើងមកចាក់ខ្ចៅស៊ីឈន់ម្ដងណារាល់ដងចាក់ខ្ចៅធម្មតាថ្ងៃនេះចាក់ខ្ចៅអត់ធម្មតាចា ខ្ចៅស៊ីឈន់មកប្រអប់នេះ3រៀលបងអូន12000ណាចាច្រើនមែនតើមុននឹងញ៉ាំក្តៅសិនណាសំខាន់នេះខ្ចៅយើងក្បាប់មកតែវាក្តៅមុនអ្នកលក់ចាក់ឲ្យមើលលក់ទៀតបងខ្ញុំអ្នកលក់ទេមិនមែនខ្ញុំអ្នកលក់ទេខ្ញុំជ្រលក់ទឹកវាចឹងមកជាតិអាមិនខ្លែមអែម ចង់ញ៉ាំកំងបានណាកំងតាមខ្ញុំក៏បានកំងតាមបងខ្ញុំក៏បានដែរដែលគាត់ចាំតិចខ្ញុំដាក់ mention ឈ្មោះគាត់ក្នុងបរិយ free សេវាណានេះក្តៅទឹកស៊ីជន់នេះហ្នឹងបងអូនញ៉ាំអស់ចង់ទុកដាក់ឈាមទាទៀតក៏បានដែរណាអែមហ្មងគាត់មានលក់ខ្ចៅមានលក់អឺមានអាក្រាហ្វិកនេះ អាហ្នឹងមានរសជាតិស៊ីឈន់អញ្ចឹងបើបងប្អូនអត់ចង់ញ៉ាំចង់ញ៉ាំអារសជាតិខ្ទឹមណាខ្ទឹមសក៏មានដែរមកប្រអប់7រៀលសំខាន់មកប្រអប់គេឡើងច្រើនច្រើនមែនតើណាមាន2000ឆ្ងាញ់អត់មានដីអត់មានអីទេអត់មែនតើសំខាន់គាត់ដាក់អារសជាតិវាដាក់ទៅវាចូលក្នុងអាសាច់ខ្ចៅហ្នឹងហ្មងណាគេចូលចិត្តញ៉ាំខ្ចៅកំងបាន តេះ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 ហ្នឹងកុំភ្លេចជួយកំងណាបងអូនតែចង់និយាយថានៅក្នុងបរិយខ្ញុំ free សេវាបរិយមួយជាមួយឆ្លងស្ពានណាចាំខ្ញុំ mention ឈ្មោះគាត់OK តោះបានហើយកុំឲ្យវីដេអូវារៀងយូរពេកចាក់ប៉ុណ្ណឹងបានហើយអរគុណជម្រាបលា bye bye.